ហើយខ្ញុំមានចំណាប់អារម្មណ៍កោតសរសើរលោកគ្រូយ៉ាងក្រៃលែងបើសិនជាប្រទេសកម្ពុជាយើងមានមនុស្សមានទឹកចិត្តអញ្ចឹងមានចំណងចំណុចចិត្តអញ្ចឹងកាន់តែច្រើននោះប្រទេសកម្ពុជាយើងនឹងក្លាយទៅជាប្រទេសអ្នកមានបានយ៉ាងឆាប់រហ័សហើយក៏នឹងអាចឈានដល់សម័យពីដើមដែលយើងរីកចម្រើនដូចសម័យមហានគរដែរបាទនេះគឺជាចំណាប់អារម្មណ៍ដែលខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកគ្រូហើយនិងក្រុមការងារទាំងមូលទាំងអស់តែម្ដងដែលបានខំចំណាយពេលហើយអ្វីដែលខ្ញុំទទួលបានមួយថ្ងៃពេញនៅពេលនេះគឺយើងមានកម្លាំងធៀបខ្លាំងជាងមុនមានអំណាចផ្លូវចិត្តហើយទឹកចិត្តហើយនឹងបញ្ញាយើងកើនជាងមុនដែលយើងមិនធ្លាប់បានទទួលពីមុនមកហើយយើងទទួលស្គាល់ការពិតហើយនឹងទទួលស្គាល់នូវអ្វីគ្រប់បែបយ៉ាងដែលជាធម្មជាតិដែលយើងមិនអាចកែប្រែបានដែលពីមុនយើងតែងតែប្រឆាំងដោយអត់ដឹងខ្លួនអញ្ចឹងហើយវាជាមូលហេតុដែលធ្វើឲ្យយើងរីកចម្រើនទៅមុខយឺតគឺអាកន្លែងហ្នឹងអញ្ចឹងថ្ងៃនេះយើងមកទទួលស្គាល់នូវសក្តីពិតដើម្បីយើងកែលម្អហើយនឹងរីកចម្រើនបានឆាប់រហ័សបាទហើយជាចុងបញ្ចប់នេះក៏សូមជូនពរឲ្យលោកគ្រូអមសេងបារាហើយក្រុមគ្រួសារបុត្រាបុត្រីបងបងហើយនឹងក្រុមការងារនៅក្នុងថ្នាក់និងនៅក្នុង Zoom ទាំងអស់ឲ្យជួបតែនៅសក្តីសុខសក្តីចម្រើនរស់ស៊ីមានបានកើតកាល Welcome ទាំងអស់គ្នាបាទសូមស្វាគមន៍មកគាត់បាទចង់កសាងជីវិតមួយនេះឲ្យមានសក្តីសុខសក្តីចម្រើនបានឆាប់រហ័សមែនទេចង់ទទួលបានការបង្ហាញផ្លូវឆ្ពោះទៅរកសក្តីសុខសក្តីចម្រើនពីលោកគ្រូអមសេងវរៈនិងក្រុមអ្នកស្ម័គ្រចិត្តជាច្រើនរូបទៀតដែលគិតថ្លៃមែនទេជួយជាសមាជិកអ្នកស្ម័គ្រចិត្តដើម្បីសេចក្តីសុខមួយជាតិឥឡូវនេះដើម្បីទទួលបានការបណ្ដុះបណ្ដាលនិងការប្រឹក្សាយោបល់បង្ហាញផ្លូវឆ្ពោះទៅរកសេចក្តីសុខដែលឥតគិតថ្លៃនៅលើថ្ងៃអាទិត្យចាប់ពីម៉ោង7ដល់ម៉ោង8:30នាទីយប់តាមរយៈ Zoom ដើម្បីចូលឈ្មោះចូលជាសមាជិកសូមចុចតាមដំណ link ខាងលើនេះសម្រាប់ព័ត៌មានបន្ថែមអ្នកសមាជិកដើម្បីសេចក្តីសុខមនុស្សជាតិផ្ដល់ដោយក្តីស្រឡាញ់ទទួលដោយក្តីស្រឡាញ់